ខ្ញុំបាទប្រុកសុរនសូមគោរពជម្រាបសួរនិងសូមស្វាគមន៍មកកាន់ថ្នាក់សិក្សាភាសាអង់គ្លេស SRP អូខេអញ្ចឹងថ្ងៃនេះខ្ញុំនឹងលើកយកអំពីរបៀបនៃការប្រើប្រាស់ SOME ហើយនិង ANY ដើម្បីបង្ហាញទៅមិត្តអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាតើមិត្តអ្នកសិក្សាភាសាអង់គ្លេសមានបានដឹងទេថាការប្រើប្រាស់ SOME ហើយនិង ANY មានលក្ខណៈខុសគ្នាយ៉ាងដូចម្តេចអូខេអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបនៃការប្រើប្រាស់គុណនាម SOME ហើយនិង ANY អូខេ SOME ជាធម្មតា SOME គឺយើងប្រើបាន3ចំណុចសំខាន់បាទ3ចំណុចសំខាន់តើ3ចំណុចសំខាន់ជាអ្វីហើយ ANY យើងប្រើបានប៉ុន្មានចំណុចសំខាន់ខ្ញុំនឹងធ្វើការបង្ហាញបងប្អូនទាំងអស់គ្នាដូចតទៅអូខេយើងផ្ដើមជាមួយនឹងពាក្យថា SOME ជាធម្មតា SOME គឺយើងប្រើបាន3ចំណុចសំខាន់ទី1គឺយើងប្រើបាននៅក្នុង positive sentence ហើយនៅទី2គឺយើងប្រើជាមួយនឹង request អូខេ request យើងប្រើជាមួយ request ហើយនៅទី3គឺយើងប្រើ offers អូខេ offers បាទអញ្ចឹងនៅពេលដែលយើងប្រើប្រាស់ SOME គឺយើងត្រូវគិតទៅលើ3ចំណុចទី1 SOME យើងអាចប្រើបានជាទម្រង់ positive ទី2 SOME យើងអាចប្រើជា request ទី3 SOME យើងអាចប្រើជា offer of positive ជាអ្វី request ជាអ្វីហើយនិង offer ជាអ្វីបាទខ្ញុំនឹងបង្ហាញអំពីរបៀបនៃការប្រើប្រាស់ទាក់ទងជាមួយនឹង positive request ហើយនិង offer ដូចតទៅអូឡើយគឺខ្ញុំសូមឲ្យបងប្អូនទាំងអស់គ្នាយល់ថាពាក្យថា positive មានន័យយ៉ាងដូចម្តេច positive នៅពេលនេះគឺមានន័យថាស្របមានន័យថាយើងប្រើ SOME បានជាមួយនៅក្នុងប្រយោគស្របយើងប្រើ SOME បាននៅក្នុង request ហ្នឹងមានន័យថាជាការស្នើសុំអ្វីមួយបាទហើយបន្តមកទៀតយើងប្រើ SOME ជាមួយនឹង offer មានន័យថាផ្ដល់ជូននៅអ្វីមួយបាទឲ្យទៅបុគ្គលណាម្នាក់អូខេខ្ញុំសូម review ឡើងវិញពាក្យថា SOME យើងប្រើនៅក្នុងប្រយោគស្រប SOME យើងអាចប្រើបាននៅក្នុងទម្រង់ស្នើសុំនិង SOME យើងប្រើនៅក្នុង clear គួរសមឬក៏ការផ្ដល់ជូននៅអ្វីមួយទៅបុគ្គលណាម្នាក់អូខេអញ្ចឹងខ្ញុំឧទាហរណ៍ទី1 the first sentence Sochita has some money okay one more time Sochita has some money okay អញ្ចឹង Sochita has some money គឺយើងប្រើជាមួយនឹងទម្រង់ positive ទម្រង់ positive បាទនៅក្នុងទម្រង់ positive one more sentence we have some food for her we have some food for her we have some food for her អូខេយើងមានអាហារមួយចំនួនឬក៏អាហារខ្លះៗសម្រាប់នាងអូខេ she bought some fruit she bought some fruit yesterday she bought some fruit yesterday okay she bought some fruit yesterday នាងបានទិញបាទត្រង់នេះយើងប្រែថាបានទិញដោយសារតែពាក្យ bought នេះគឺជាផាសរបស់បាយបាទជាផាសរបស់បាយ buy នៅពេលដែលវាទៅជាទម្រង់អតីតកាលវាទៅជា bought she bought some fruit yesterday អូខេ3ឧទាហរណ៍បាទ3ឧទាហរណ៍ Suchita has some money we have some food for her she bought some fruit yesterday អញ្ចឹងនៅក្នុង clear ទាំង3នេះគឺគេឲ្យឈ្មោះថាជា positive sentence អូខេ positive sentence okay so we go to request បាទយើងទៅ request វិញម្ដងតើការប្រើប្រាស់ request យើងប្រើយ៉ាងដូចម្ដេចពីព្រោះជាធម្មតាយើងទាំងអស់គ្នាបានដឹងថា SOME យើងប្រើបានតែ positive ទេក៏ប៉ុន្តែ
ពេលខ្លះនោះគឺយើងអាចប្រើនៅក្នុង request បានដែរបាទយើងប្រើនៅក្នុង request មានន័យថាជាលក្ខណៈស្នើសុំជាលក្ខណៈដូចសំណួរដែរក៏ប៉ុន្តែវាជា clear គួរសមជា clear ស្នើសុំអ្វីមួយអូខេ so we go can I have some water please can I have some water please អូខេបាទយើងមើលមួយផ្លែតយើងគិតថាវាជា clear សំណួរប៉ុន្តែនៅក្នុងន័យនេះគឺយើងមិនបានផ្ដោតសំខាន់ទៅលើពាក្យថាសំណួរនោះទេបើទោះបីជា clear នេះវាដូចជា clear សំណួរក៏ដោយចុះក៏ប៉ុន្តែវាជា clear ដែលឲ្យឈ្មោះថាជា request ជាការស្នើសុំដែលយើងប្រែថាតើខ្ញុំអាចមានទឹកឬក៏ខ្ញុំអាចទទួលបាននៅទឹកខ្លះៗបានដែរឬទេអូខេអញ្ចឹងវាជាការគួរសមមួយជាការស្នើសុំដោយគួរសមមួយអូខេ so we go to this one can I have some apple please yeah can I have some apple please មានន័យថាស្នើសុំឬឲ្យយើងចង់ទៅទិញរបស់អ្វីមួយនៅហាងអូខេដូចឧទាហរណ៍នេះក៏ដូចគ្នាដែរឧទាហរណ៍ថាយើងទៅស្នើដើម្បីទិញរបស់អ្វីមួយដូចជាទិញទឹកដើម្បីញ៉ាំនៅកន្លែងណាមួយយើងអាចប្រើ clear គួរសមបែបនេះ Can I have some water please Can I have some water please អូខេមានន័យថាស្នើសុំទិញឬក៏សួរឬក៏សុំអ្វីមួយដើម្បីទទួលទានអូខេ Can I have some apple please បាទតើខ្ញុំអាចទិញផ្លែប៉ោមខ្លះបានដែរឬទេឬតើខ្ញុំអាចទទួលបាននៅផ្លែប៉ោមខ្លះបានដែរឬទេមានន័យថាស្នើសុំផ្លែប៉ោមពីនរណាម្នាក់អូខេ some អញ្ចឹងនៅក្នុងចំណុចមួយនេះគឺយើងនិយាយអំពី request បាទ request អញ្ចឹងបន្តមកទៀតគឺយើងទាំងអស់គ្នាបន្តទៅពាក្យថា offer តើ offer យ៉ាងដូចម្ដេចទៅ clear សំណួរនេះឧទាហរណ៍ថាយើងចូលទៅអាហារដ្ឋានឬក្នុងហាងណាមួយបាទនៅពេលនោះអ្នកលក់បាទអ្នក seller ហ្នឹងគឺប្រកាសជាសួរយើងថាបាទអូខេ would you have something to eat would you have something to eat មានន័យថាយើងនៅពេលដែលយើងចូលទៅដល់អាហារដ្ឋានឬក៏ហាងអ្វីមួយនោះគេនឹងសួរយើង would you have something to eat មានន័យថាជា offer មានន័យថាផ្ដល់ជូននៅអ្វីមួយនៅពេលដែលយើងត្រូវការក្នុងពេលដែលយើងទៅក្នុងហាងនៅពេលដែលអ្នកបម្រើឬក៏អ្នកលក់ដូរហ្នឹងគេមកដល់កន្លែងហ្នឹងគេនឹងសួរយើងអញ្ចឹងថាយើងនឹងសុំឲ្យគេផ្ដល់នៅអ្វីជូនទៅយើងក្នុងពេលដែលយើងចូលទៅកន្លែងរបស់គេ Would you like some coffees yeah Would you like some coffees yeah Would you like some coffee តើអ្នកត្រូវការញ៉ាំកាហ្វេទេតើអ្នកចង់ញ៉ាំកាហ្វេមែនទេអូខេអញ្ចឹង clear ទាំងពីរខាងក្រោមនេះយើងអាចឲ្យឈ្មោះថាវាជា offers អូខេវាជា offers បាទអញ្ចឹងខ្ញុំសូមបង្ហាញសារឡើងវិញម្ដងទៀតតទៅជាមួយនឹង positive បាទសុចិតា has some money សុចិតាមានលុយខ្លះៗ Okay so we go to the second sentence we have some food for her យើងមានអាហារខ្លះឬក៏អាហារមួយចំនួនផ្ញើនាងឬក៏សម្រាប់នាង She bought some fruit yesterday នាងបានទិញផ្លែឈើខ្លះកាលពីថ្ងៃម្សិលមិញអញ្ចឹងនៅក្នុងឧទាហរណ៍ទាំង3នេះជា positive sentence ជា positive sentence ជាប្រយោគស្របបាទហើយសូមបញ្ជាក់បន្ថែមទៀតដែរ some គឺយើង modify ឲ្យទាំង count noun ទាំង uncountable noun ប៉ុន្តែឧទាហរណ៍របស់ខ្ញុំគឺសិតតែជា uncountable noun ទេ money food និង fruit អូខេបាទអញ្ចឹង some គឺយើងអាច modify ទៅឲ្យនាមដែលមិនអាចរាប់បានហើយនឹងនាមដែលរាប់បានអូខេ we go to this one to request can I have some water please តែខ្ញុំអាចទទួលទានទឹកឬក៏
សុំទឹកខ្លះឬក៏សុំទឹកដើម្បីទទួលទានបានដែរឬទេអូខេ Can I have some apple please បើតើខ្ញុំអាចទទួលបាននៅផ្លែប៉ោមខ្លះឬក៏តើអាចលក់ផ្លែប៉ោមខ្លះឲ្យខ្ញុំបានដែរឬទេអូខេអញ្ចឹងមានន័យថាកន្លែងនេះគឺយើង request ស្នើសុំដើម្បីធ្វើអ្វីមួយ okay and so the last two would you have something to eat or would you like something some coffees okay would you like some coffees អញ្ចឹងនៅត្រង់នេះគឺយើងនិយាយអំពីការស្នើសុំ okay so we go to any so how do we use any okay អញ្ចឹងនៅក្នុង any នេះគឺយើងប្រើបានពីរចំណុចសំខាន់ជាទូទៅទី1គឺយើងប្រើជាមួយនឹង question okay question យើងប្រើនៅក្នុង question និងទី2គឺយើងប្រើជាមួយនឹង negative sentence okay នៅ negative sentence some ហើយនឹង any ការ modify របស់វាគឺគេប្រើបានទាំង countable noun យើងប្រើបានទាំង uncountable noun បាទសូមបញ្ជាក់ម្ដងទៀតមិនថា some ហើយមិនថា any នោះទេ some ហើយនឹង any គឺយើងប្រើសម្រាប់ modify ទៅឲ្យនាមទាំងនាមដែលរាប់បានទាំងនាមដែលមិនអាចរាប់បានមានន័យថា modify ទៅឲ្យ uncountable noun និង modify ទៅឲ្យ countable noun ប៉ុន្តែអ្វីដែលខុសប្លែកពីគ្នាគឺគ្រាន់តែ some យើងប្រើបានតែទម្រង់ positive យើងប្រើបានតែ request ឬក៏ offer some មិនអាចប្រើនៅក្នុង question ហើយ some ក៏មិនអាចប្រើនៅក្នុង negative បានដែរដូច្នេះ any គឺយើងអាចប្រើនៅក្នុង question any យើងអាចប្រើនៅក្នុង negative បាទសូមបងប្អូនទាំងអស់គ្នាសិក្សាលើឧទាហរណ៍ជាមួយនឹងខ្ញុំបាទអូខេឧទាហរណ៍ទី1 Suchita doesn't have any money Suchita doesn't have any money បាទអញ្ចឹង any យើងប្រើ any modify ទៅឲ្យពាក្យ money ដោយសារតែ clear ហ្នឹងគឺជា clear negative okay we go to this one we don't have any food for her we don't have any food for her any គឺមានមុខងារ modify ទៅឲ្យនាម food បាទឲ្យនាម food ប៉ុន្តែដោយសារតែ clear មួយនេះគឺជា clear បដិសេធបាទអញ្ចឹងគឺយើងប្រើ any បាទដោយសារតែ clear មួយហ្នឹងគឺជា clear បដិសេធអញ្ចឹងយើងប្រើ any បាទយើងប្រើ any អូខេ we don't have any food for her យើងអត់មានអាហារខ្លះសម្រាប់នាងឬក៏ដើម្បីផ្ញើនាងនោះទេអូខេ this one she didn't buy any fruit yesterday she didn't buy any fruit yesterday ដោយសារតែ clear នេះគឺជា clear បដិសេធអញ្ចឹងគុណនាមដែលយើងប្រើសម្រាប់ modify ទៅឲ្យនាមគឺ any ដែលយើងបានបញ្ជាក់ពីខាងដើមថា any គឺយើងប្រើបាននៅក្នុង question យើងប្រើបាននៅក្នុង negative ប៉ុន្តែ clear ទាំងអស់នេះវាជា clear negative អញ្ចឹងបើវាជា negative គឺយើងត្រូវប្រើ any សម្រាប់ modify ទៅឲ្យនាមនៅក្នុងប្រយោគទាំងអស់នោះអូខេ so this one do you have any water yeah do you have any water ដោយសារតែ clear នេះគឺជា clear សំណួរបាទ do you have any water គឺជា clear សំណួរអញ្ចឹង clear សំណួរគឺយើងប្រើ any សម្រាប់ modify ទៅឲ្យនាមណាមួយអូខេ do you have any apples yeah do you have any apples អូខេដោយសារតែ clear នេះគឺជា clear សំណួរបាទគឺយើងទៅប្រើ any modify ទៅឲ្យនាមបើដូចខ្ញុំបានបញ្ជាក់ពីខាងដើមហ្នឹងថា any គឺយើងប្រើបានទាំងនាមរាប់បានទាំងនាមរាប់មិនបានឧទាហរណ៍ជាក់ស្ដែងដូចជាពាក្យថា water វាជា uncountable noun បាទ water គឺជា uncountable noun រីឯ apple គឺជា countable noun អញ្ចឹងមិនថា some មិនថា any ទេគឺការបំពេញន័យរបស់វាគឺមិនប្រកាន់ថាជានាមរាប់បានឬក៏ជានាមរាប់មិនបានឬក៏នាមរាប់បានគឺវាប្រើបានទាំងអស់
ប៉ុន្តែអ្វីដែលយើងត្រូវសង្កត់ធ្ងន់និងឲ្យច្បាស់លាស់នោះគឺការប្រើប្រាស់ any គឺយើងប្រើបានតែទម្រង់ question ហើយនឹង negative អូខេ and the last one does Dara need anything to eat does Dara need anything to eat បាទដោយសារតែ clear នេះគឺជា clear សំណួរដូច្នេះគឺយើងត្រូវប្រើ any សម្រាប់ modify ទៅឲ្យនាមណាមួយនៅក្នុងប្រយោគនឹងឯងអូខេខ្ញុំសូម detail ម្ដងទៀតទាំង3ខាងលើនេះគេឲ្យឈ្មោះថាជា negative sentence ជា negative sentence for example Suchita doesn't have any money we don't have any food for her she didn't buy any fruit yesterday អូខេអញ្ចឹងទាំង3នេះគេឲ្យឈ្មោះថាជា negative បាទហើយ3ខាងក្រោមនេះ the last three គឺ talk about the question the last three talk about the question do you have any water តើអ្នកមានទឹកខ្លះទេ do you have any apple តើអ្នកមានផ្លែប៉ោមខ្លះទេ do you have any apples does Dara need anything to eat អូខេដូច្នេះសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់អំពីរបៀបនៃការប្រើប្រាស់ some ហើយនិង any សូមបញ្ជាក់ម្ដងទៀតថា some គឺយើងប្រើនៅក្នុងទម្រង់ positive some យើងប្រើនៅក្នុងទម្រង់ request some យើងប្រើជាមួយនឹង offer បាទដូចឧទាហរណ៍នៅខាងនេះខ្ញុំបានលើកឡើងនិងបញ្ជាក់ជូនបងប្អូនរីឯ any គឺយើងប្រើបានតែ2ចំណុចសំខាន់គឺ question ហើយនិង negative អូខេ question និង negative ខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាអាចយល់អាចប្រើប្រាស់បានពីរបៀបនៃការប្រើប្រាស់ some ហើយនិង any ហើយក៏សូមអរគុណសម្រាប់ការទស្សនាហើយសូមមេត្តាចុច like និង subscribe ជាការលើកទឹកចិត្តដល់ខ្ញុំបានក្នុងការផលិតវីដេអូថ្មីៗបន្តទៀតសូមអរគុណ